ដូចជាអ្នកខ្លះគាត់ដឹងពីគោលការណ៍10,000ម៉ោងបាទគោលការណ៍10,000ម៉ោងហ្នឹងនិយាយថាបើសិនជាយើងចង់ខ្លាយទៅជាអ្នកជំនាញនៅក្នុងវិស័យអីមួយយើងត្រូវធ្វើការនៅក្នុងវិស័យនេះឲ្យគ្រប់10,000ម៉ោងបាទថ្ងៃនេះខ្ញុំលើកយកនៅអត្ថបទខ្លីមួយបាទប្រហែលជា10នាទីទេនិយាយអំពីវិធីសាស្ត្រ3យ៉ាងក្នុងការបំបត្តិនៅទម្លាប់អាក្រក់បណ្ដោះទម្លាប់ល្អខ្ញុំមិនដឹងថាទាំងអស់គ្នាដូចខ្ញុំអត់ទេអ្នកខ្លះគឺយើងដឹងពីរឿងរ៉ាវដែលយើងមិនគួរធ្វើប៉ុន្តែយើងនៅតែធ្វើវាហើយរឿងរ៉ាវល្អល្អដែលយើងគួរធ្វើប៉ុន្តែយើងនៅតែធ្វើអត់បានដូចជាបើសិនជាអ្នកចង់ខ្លាយទៅជាអ្នកលេងថេនីដល់ខ្លាំងម្នាក់អញ្ចឹងអ្នកឯងត្រូវអនុវត្តលេងថេនីឲ្យគ្រប់10,000ម៉ោងឬក៏អ្នកខ្លះគាត់យល់ពីគោលការណ៍21ថ្ងៃទៀតមានន័យថាដើម្បីបដោះទម្លាប់ថ្មីឬដើម្បីលុបបំបាត់នៅទម្លាប់អាក្រក់របស់ខ្លួនឯងត្រូវទម្លាប់ធ្វើវាឲ្យគ្រប់21ថ្ងៃណាអញ្ចឹងចំពោះខ្ញុំឃើញពីគុណវិបត្តិរបស់ខ្លួនឯងពេលខ្លះខ្ញុំដឹងថាវាជារឿងមិនត្រឹមត្រូវទេជួនកាលទៅផឹកស៊ីអីពេលយប់ចឹងទៅយើក៏ដាច់យប់ដល់ម៉ោង2ម៉ោង3អីចឹងវាមិនមែនជារឿងល្អចំពោះសុខភាពទេប៉ុន្តែនៅតែមិនអាចកែប្រែបានអញ្ចឹងនៅក្នុងសភៅនេះវាមិនបាទវាជាសភៅមួយក្បាលប៉ុន្តែខ្ញុំដកស្រង់វាចេញមកខ្ញុំសង្ខេបសភៅនឹងធ្វើឲ្យវាខ្លីបន្តិចបាទតាមពិតទៅការផ្លាស់ប្ដូរទម្លាប់គឺវាដូចគ្នាទេវាពិបាកដូចគ្នាទេអ្នកខ្លះសំបីតកែបាទកែខ្លួនឯងបើសិនជាយើងកែខ្លួនឯងបានផងបាទចុះបំទម្រាំឲ្យយើងទៅកែអ្នកដតីឧទាហរណ៍ថាឲ្យយើងទៅកែទម្លាប់របស់ក្រុមហ៊ុនបាទបុគ្គលិកនៅក្នុងក្រុមហ៊ុនមួយឬក៏ជានៅក្នុងស្ថាប័នណាមួយចុះអញ្ចឹងអ្នកបាទជួយសួរខ្ញុំថាបើសិនជាខ្ញុំជាមេគេណាខ្ញុំជាមេគេខ្ញុំប្រហែលជាសួរកែអ្នកដតីតិចប៉ុន្តែបើសិនជាខ្ញុំជាអ្នកដតមានមុខមានមាត់នៅក្នុងក្រុមហ៊ុននឹងផងឲ្យខ្ញុំទៅកែគាត់គឺពិបាកមែនទែនបាទអញ្ចឹងដើម្បីកែប្រែអ្នកដតីបាទមិនចាំបាច់ត្រូវតែចេះកែប្រែខ្លួនឯងជាមុនសិនបាទអ្នកជំនាញដែលជាអ្នកនិពន្ធនៅក្នុងសៀវភៅហ្នឹងគឺជាបងប្អូន2នាក់បាទខ្ញុំអត់ចាំឈ្មោះប្រកបទេគាត់បានលើកឡើងថាអ្នកដែលគាត់ខ្លាំងណាអ្នកដែលគាត់ខ្លាំងនៅក្នុងវិស័យណាមួយឧទាហរណ៍ថាអ្នកយើងក៏ធ្លាប់បានឃើញនៅក្នុងអ៊ីនធឺណិតច្រើនហើយអ្នកដែលគាត់មានកលោធំគាត់មាន commitment ខ្លាយហាត់ខ្លាយដូចជាអ្នកដែលមានរឿង swell អីចឹងទៅឬក៏គឺយើងឃើញអ្នកដែលគាត់បរាជ័យក្នុងវិស័យសហគ្រិនបាទសហគ្រិនភាពគាត់បាត់ដៃទៅទេរហូតមកដល់គាត់បង្កើតក្រុមហ៊ុនខ្លាយទៅជាមានតម្លៃរាប់ពាន់លានដុល្លារក៏មានដែរអញ្ចឹងឧទាហរណ៍ទាំងអស់នេះគឺវាមានច្រើននៅក្នុងសម័យនេះអ្នកជំនាញអ្នកនិពន្ធនៅក្នុងសៀវភៅនឹងបានលើកឡើងថាអ្នកដែលខ្លាំងទាំងអស់ហ្នឹងណាមិនត្រឹមតែជាអ្នកដែលចេះតស៊ូប៉ុណ្ណេះទេប៉ុន្តែសរុបសេចក្តីមកគឺគាត់មានរូបមន្តនិងវិធីសាស្ត្ររបស់គាត់ហើយអ្នកនិពន្ធក្នុងសៀវភៅហ្នឹងគឺគាត់បានលើកយកវិធីសាស្ត្រ3យ៉ាងដើម្បីចែករំលែកទៅដល់អ្នកទាំងអស់គ្នាថាតើដើម្បីកែប្រែទម្លាប់អាក្រក់របស់យើងឬក៏ដើម្បីបណ្ដោះនៅទម្លាប់ល្អណាមួយយើងត្រូវមានវិធីសាស្ត្រយើងត្រូវអនុវត្តតាមវិធីសាស្ត្រទាំង3យ៉ាងដែលគាត់បានបង្ហាញជូនបាទវិធីសាស្ត្រទី1នេះគឺគាត់បានលើកឡើងថាដើម្បីកែប្រែទម្លាប់អាក្រក់ចេញឬដើម្បីបណ្ដោះទម្លាប់ល្អជំហានទី1ដែលយើងត្រូវចេះធ្វើនោះគឺចេះជីកដំរីបាទស្ដាប់ទៅរឿងដូចចង់វល់បាទចេះជីកដំរីមុននឹងយល់អំពីពាក្យមួយម៉ាត់ដែលគាត់និយាយថាចេះជីកដំរីនេះយើងត្រូវដឹងពីលក្ខខណ្ឌពីរឿងរ៉ាវមួយនៅក្នុងសភុចិត្តវិទ្យានៅក្នុងសភុចិត្តវិទ្យានោះគាត់បាននិយាយអំពីទស្សនវិជ្ជាមួយគឺដំរីនិងអ្នកជីកដំរីបាទគាត់ប្រៀបធៀបអារម្មណ៍របស់យើងបាទអារម្មណ៍របស់មនុស្សម្នាក់ហ្នឹងទៅនឹងសត្វដំរីហើយនឹងខួរក្បាលរបស់យើងវិចារណញ្ញាណរបស់យើងហ្នឹងគឺប្រៀបធៀបទៅនឹងអ្នកជីកដំរីហើយអ្នកឯងសួរថាហេតុអីបើមិនយកជីកសេះសេះហើយនឹងអ្នកជីកសេះយកមកធ្វើការប្រៀបធៀបទៅពីព្រោះថាវាយ៉ាងដូចជាវាយើងគប់ជួបប្រទះច្រើនបាទអញ្ចឹងហេតុអីបានជាយកដំរីតាមប៉ុតដំរីវាខុសពីសេះពីព្រោះថាម៉េចពីព្រោះថាសេះអ្នកដែលគាត់ជីកសេះគាត់អាចមានសមត្ថភាពគ្រប់គ្រងសេះបានទាំងស្រុងគឺយ៉ាងហោចណាស់ក៏90%ដែរបើសិនជាចង់ឲ្យសេះទៅឆ្វេងគាត់ទាញតែខ្សែឆ្វេងមកសេះទៅឆ្វេងណាឬក៏គាត់ចង់ឲ្យសេះទៅមុខគាត់និយាយថាអ៊ីវមួយម៉ាត់ទៅសេះនឹងក៏រត់ទៅមុខណាប៉ុន្តែហេតុអីបានជាយកដំរីមកធ្វើការប្រៀបធៀបពីព្រោះថាអ្នកជីកដំរីបាទការគ្រប់គ្រងរបស់អ្នកជីកដំរីទៅលើសត្វដំរីហ្នឹងគឺវាមានតិចមែនទែន
ពីព្រោះជាទូទៅដំរីមួយក្បាលគឺគាត់មានទម្ងន់ប្រហែលជា6តោនបាទស្មើនឹង10ដងនៃ100ដងនៃទម្ងន់របស់មនុស្សបាទអញ្ចឹងបើសិនជាអ្នកជិះដំរីនឹងគាត់កាន់សំអាងទៅលើខ្សែពានរបស់គាត់នឹងវាយដំរីនឹងឲ្យទៅតាមផ្លូវដែលគាត់ចង់ឲ្យដំរីនឹងទៅបាទបើសិនជាដំរីខ្លួនឯងនឹងមិនចង់ទៅទេបាទចង់វាយវាយងាប់ក៏អត់ប្រយោជន៍ដែរអញ្ចឹងមានន័យថាជួនកាលខួរក្បាលរបស់យើងដឹងថាវាជារឿងដែលត្រឹមត្រូវហើយបាទខួរក្បាលហ្នឹងគឺមានន័យថាអ្នកជិះដំរីហ្នឹងបាទយើងដឹងថាកន្លែងណាដែលយើងត្រូវទៅហើយប៉ុន្តែអ្វីដែលសំខាន់នោះគឺដំរីគឺអារម្មណ៍ជួនកាលអារម្មណ៍ហ្នឹងវាបង្ខំឲ្យយើងធ្វើនៅរឿងរ៉ាវដែលជារឿងខុសឆ្គងយើងដឹងថាវាខុសឆ្គងប៉ុន្តែយើងនៅតែមិនអាចគ្រប់គ្រងវាបានបាទអញ្ចឹងសិភៅចំណុចទី1នេះគឺគាត់សរុបមកវិញគឺគាត់ចង់និយាយថាត្រូវចេះជិះដំរីបាទក៏ដូចគ្នាដែរឧទាហរណ៍ដូចជាអ្នកលេងហ្គេមចុះគាត់ដឹងថាលេងហ្គេមវាខ្សោយភ្នែកវាខាត់បងពេលវេលាវាអត់ប្រយោជន៍ប៉ុន្តែសំខាន់អាដៃ2អាភាពញៀនរបស់ខ្លួនឯងទៅលើការលេងហ្គេមហ្នឹងគឺវាអត់អាចគ្រប់គ្រងខ្លួនឯងបានអ្នកខ្លះគាត់ថាខ្លួនឯងឆ្លាតបាទគាត់ថាខ្លួនឯងនឹងធ្វើការសម្រេចចិត្តត្រឹមត្រូវជាមនុស្សដែលឆ្លាតវៃប៉ុន្តែជួនកាលអារម្មណ៍វាធ្វើឲ្យយើងនឹងខ្លាចទៅជាមនុស្សល្ងង់បាទធ្វើរឿងណាដែលមិនគួរធ្វើដូចនិយាយទៅលើកឧទាហរណ៍ទាំងខ្ញុំទាំងគេណាអ្នកខ្លះដេកយូរមែនតើបាទជួនកាលដេកអត់ការងារធ្វើដេករហូតដល់ម៉ោង10មិន10ងើបមកញ៉ាំបាយថ្ងៃហ្មងជួនកាលទៅខំដឹងថាខ្លួនឯងអត់សូវមានពេលវេលាអត់សូវមានប្រកាសទៅដល់លេងផឹកស៊ីទេប៉ុន្តែនៅតែខត់ខ្លួនឯងមិនបានមិត្តភក្តិហៅទៅផឹកស៊ីតិចតួអាឡាក់ចេញមកដាក់មួយកែវពីរកែវដាក់មួយកែវពីរកែវមានតែមួយកែវពីរកែវបាទអញ្ចឹងអាហ្នឹងទាំងអស់ហ្នឹងដូចជាយើងបរាជ័យក្នុងការផ្ដាច់បារីអីហ្នឹងដូចជាអ្នកខ្លះនៅតែមិនអាចចាប់ផ្ដើមហាត់ប្រាណបានរហូតដល់ពេលនេះ commitment មានមែនទែនព្រោះខ្ញុំនឹងហាត់ប្រាណត្រូវស្អាតដូចគេឃើញគេមកនៅក្នុង Facebook គឺ share ឃើញពីរឿងរបស់គេស្អាតចង់ដូចគេដែរមាន commitment ថានឹងហាត់ប្រាណប៉ុន្តែនៅតែមិនអាចធ្វើការចាប់ផ្ដើមបានដូចជាខ្លះអ្នកខ្លះមានជំងឺខ្លះជំងឺពីយាពេលបានអ្នកខ្លះថាសភៅខ្ញុំខ្លាចខ្ញុំចង់ខ្លាចទៅជាអ្នកចេះដឹងគេឯងបាទអញ្ចឹងមិនស្វាមអានសភៅប៉ុន្តែពីយាពេលរហូតថ្ងៃនេះខ្ញុំអានមកសន្លឹកបានហើយថ្ងៃនេះរវល់ចាំស្អែកចាំអានក៏មិនហួសពេលដែរបាទអានេះហើយគឺជាជំងឺពីយាពេលអញ្ចឹងសរុបសេចក្តីមកវិញយើងមកពីយើងហ្នឹងគឺអត់ចេះជីដំរីអត់ចេះប្រាប់ពីអារម្មណ៍របស់ខ្លួនឯងទៅធ្វើរឿងរ៉ាវដែលយើងគួរធ្វើយើងប្រៀបធៀបអ្នកជីដំរីទៅនឹងខួរក្បាលដូចបានមានប្រសាខាងលើបាទខួរក្បាលហ្នឹងគឺអ្នកជីដំរីគឺគាត់មើលឃើញវែងឆ្ងាយបាទគាត់លក្ខណៈពិសេសរបស់គាត់ហ្នឹងគឺគាត់មើលឃើញវែងឆ្ងាយបាទខួរក្បាលរបស់យើងហ្នឹងពិចារណាត្រេះរិះបានវែងឆ្ងាយដឹងថាខ្លួនឯងពេលនេះគួរតែសំលុយកុំគួរតែចាយលុយច្រើនពេកកុំគួរតែដើរលេងហឺហាត្រូវតែអភិវឌ្ឍខ្លួនឯងត្រូវតែហាត់ប្រាណត្រូវតែមានសុខភាពល្អត្រូវតែមានលុយចាយត្រូវតែមានចំណេះដឹងក្នុងខ្លួនបាទអានេះគឺអ្នកជីវិតដំរីគាត់មាន vision របស់គាត់អញ្ចឹងប៉ុន្តែអ្វីដែលថាដែលអ្វីដែលយើងចង់បាននេះគឺយើងចង់ឲ្យដំរីហើយនិងអ្នកជីវិតដំរីហ្នឹងគឺគាត់មានការសហការគ្នាព្រោះអ្នកទាំងអស់គ្នាត្រូវដឹងថាដំរីហើយនិងអ្នកជីវិតដំរីគឺជាខ្លួនឯងបាទខួរក្បាលនិងអារម្មណ៍គឺជាខ្លួនឯងអញ្ចឹងបើសិនជាខួរក្បាលទៅផ្សេងបើសិនជាអារម្មណ៍ទៅផ្សេងបើសិនជាអ្នកជិះនៅលើក្នុងដំរីនឹងអត់អាចធ្វើការគ្រប់គ្រងទៅលើដំរីនឹងបានអានេះគឺយើងគន់មែនតើហើយអញ្ចឹងវិធីសាស្ត្ររបស់យើងគឺធ្វើម៉េចឲ្យការគ្រប់គ្រងភាគរយនៃការគ្រប់គ្រងរបស់អ្នកជិះនៅលើក្នុងដំរីនឹងគាត់អាចគ្រប់គ្រងដំរីនឹងបានច្រើនបានមួយផ្នែកធំអានេះបើនិយាយពីគុណវិបត្តិរបស់អ្នកជិះដំរីបាទអ្នកជិះដំរីគុណសម្បត្តិរបស់គាត់គឺមើលឃើញវែងឆ្ងាយចេះទិសទីពិចារណាគ្រប់ជ្រុងជ្រោយប៉ុន្តែគាត់មានគុណវិបត្តិមួយបាទអ្នកខ្លះគិតវែងឆ្ងាយពេកបាទវិភាគគ្រប់រឿងជួនកាលដល់ថ្នាក់គិតច្រើនខុសរឿងបាទខ្លាចទៅជាការបារម្ភបាទមិនមែនគិតពីដំណោះស្រាយទេបាទបារម្ភពីមានរឿងរ៉ាវអីមួយកើតឡើងអញ្ចឹងគាត់គិតពីហេតុផលវិញហេតុអីបានកើតឡើងអញ្ចឹងកំពុងតែស្មុគស្មាញហេតុអីបានមានរឿងអញ្ចឹងកើតឡើងវាមិនគួរកើតឡើងតើខុសមកពីណាឬរឿងទាំងអស់ហ្នឹងហើយគាត់អត់គិតពីដំណោះស្រាយថាបើសិនជាមានរឿងនឹងកើតឡើងហើយគួរតែរៀបចំនៅដំណោះស្រាយបែបណាត្រូវតែຈັດវិធានការបែបណាត្រូវតែធ្វើយ៉ាងម៉េចទើបអាចសម្រួលនៅបញ្ហាដែលកើតឡើងហ្នឹងបាទអញ្ចឹងធ្វើម៉េចឲ្យអ្នកជីដំរីនឹងគាត់អាចគ្រប់គ្រងទៅលើដំរីនឹងបានមកផ្នែកធំមានន័យថាអារម្មណ៍របស់យើងនឹងស្ដាប់ខួរក្បាលយើងឲ្យបានច្រើនមកផ្នែកធំនឹងគឺយើងត្រូវធ្វើម៉េចបាទវិធីសាស្ត្រហ្នឹងគឺវាមានតិចនិចរបស់វាបាទអ្នកនិពន្ធបានលើកឡើងថាត្រូវចេះរកគន្លឹះបើពាក្យថាគន្លឹះមួយម៉ាត់វាមិនមែនវាចេញបរិຫານប្រាប់យើងទេពាក្យថាគន្លឹះត្រូវតែមានការលាក់ខ្លួនមើលភ្នែកទៅទីអត់ដឹងទេត្រូវតែធ្វើការត្រេះរិះពិចារណាចាក់រោគអារឹសគល់បាទអាគន្លឹះហ្នឹងតាមរយៈស្ថានភាពជាក់ស្ដែង
បាទលើកឧទាហរណ៍មួយមកនិយាយបាទបើសិនជាយើងចង់ធ្វើការបើសិនជាគ្រូពេទ្យម្នាក់ចុះគាត់ចង់បញ្ចុះបញ្ចូលឲ្យអ្នកប្រមឹកម្នាក់គាត់ឈប់ផឹកអញ្ចឹងគាត់ដំបូងឡើយគាត់សួរអ្នកប្រមឹកនឹងថាគាត់សួរថាតើពេលវេលាចុងក្រោយបំផុតដែលលោកឯងអត់ស្វឹងស្រះគាត់ហូរនឹកថាប្រហែលជា2ថ្ងៃមុន2ថ្ងៃមុនផឹកស្រះហើយ2ថ្ងៃពេល2ថ្ងៃក្រោយនេះគឺអត់ផឹកស្រះទេហើយគាត់បន្តសួរទៀតថាតើអារម្មណ៍បែបណាតើអ្នកមានអារម្មណ៍បែបណានៅពេលដែលអ្នកឯងស្វាងអត់ស្វឹងស្រះគាត់ថាគាត់មានអារម្មណ៍ល្អបាទគាត់មានអារម្មណ៍ល្អជាជាងពេលគាត់ស្វឹងស្រះពេលដែលគាត់ស្វឹងស្រះគាត់ឈឺក្បាលគាត់វិលមុខគាត់ក្អួតចង្អោអញ្ចឹងអ្វីដែលជាកន្លឹះនៅក្នុងនេះគឺគាត់អារម្មណ៍ល្អពេលដែលគាត់អត់ស្វឹងបាទអានេះគឺជាកន្លឹះហើយវាចាំម្ដងនេះគឺគាត់គោះពីកន្លឹះនឹងប្រាប់ឲ្យគាត់ដឹងថាពេលដែលអ្នកឯងអត់ស្វឹងគឺអ្នកឯងមានអារម្មណ៍ល្អហើយអ្នកក៏ចូលចិត្តពេលអត់ស្វឹងដែរបាទប្រាប់ឲ្យគាត់អញ្ចឹងឲ្យចេញពីកោដៅអញ្ចឹងមានថាអ្វីដែលគាត់ចង់បានគឺវាមានគាត់ក៏អត់ចង់ផឹកដែរប៉ុន្តែកលតិសៈបខំគាត់ឬក៏មិត្តភក្តិគាត់កលំបខំគាត់ឬក៏បច្ចកាបខំគាត់អីចឹងទៅប៉ុន្តែអ្វីដែលវាចាំដិតគាត់ធ្វើតេសទៅលើអ្នកផឹកស្រាហ្នឹងគឺជីកអាកលឹះហ្នឹងប្រាប់គាត់ឃើញថាអូគាត់ពិតជាមានអារម្មណ៍ល្អពេលដែលគាត់អត់ស្វឹងបើបន្តមកទៀតបន្តពីជីកកលឹះហ្នឹងឃើញមកហើយយើងត្រូវពង្រីកកលឹះហ្នឹងឲ្យទៅជាកោដៅដើម្បីឲ្យអ្នកផឹកស្រាហ្នឹងគាត់អនុវត្តកោដៅទៅបាទក៏ដូចគ្នាដែរដំរីត្រូវតែបង្ហាញគាត់ដាក់ជែកមកស្និតនៅមុខគាត់មួយគីឡូម៉ែត្រអីទៅបាទជាទូទៅគាត់មើលមិនឃើញទេប៉ុន្តែយើងប្រាប់គាត់ថាអូនៅមួយគីឡូម៉ែត្រទីខាងមុខមានជែកអញ្ចឹងឯងត្រូវដើរទៅតាមផ្លូវខ្ញុំអញ្ចឹងវិធីសាស្ត្រទី1សរុបមកវិញគឺចេះជីកដំរីវាមានវិធីសាស្ត្រគឺយើងត្រូវចេះរកកលឹះចេះរកកលឹះនៅក្នុងបញ្ហាហ្នឹងហើយជំរុញអារម្មណ៍ខ្លួនឯងឲ្យធ្វើរឿងមួយហ្នឹងឲ្យវាស្របគ្នាជាមួយនឹងគូក្បាលអានេះវិធីសាស្ត្រទី1វិធីសាស្ត្រទី2ដែលអ្នកនិពន្ធបានលើកឡើងគឺវិធីសាស្ត្រក្នុងការជីកដំរីតែម្ដងបាទទី1គឺត្រូវចេះជីកដំរីបាទចេះជីកមិនប្រកាសថាមានវិធីសាស្ត្រក្នុងការជីកទេពីព្រោះជីកក៏វាមានតិចនិចរបស់វាដែរអ្នកខ្លះចេះជីកប៉ុន្តែអត់មានតិចនិចក្នុងការជីកអត់មានវិធីសាស្ត្រអត់មានលំដាប់លំដោយក្នុងការជីកអញ្ចឹងចំណុចទី2ហ្នឹងគាត់ត្រូវថាឃើញកោដៅហើយចំណុចទី2ទៅមានវិធីសាស្ត្រក្នុងការដឹកមុខដំរីហ្នឹងបាទទៅមិនដឹកមកគាត់ឲ្យទៅរកអាចេកមកស្និតហ្នឹងតាមការឧទាហរណ៍ខ្ញុំខាងលើណាអញ្ចឹងបើសិនជាមានតែការជំរុញទឹកចិត្តបាទដូចខ្ញុំបាននិយាយអញ្ចឹងគឺដាក់ចេកមកស្និតនៅខាងមុខដំរីឲ្យគាត់ទៅរកចេកហ្នឹងមានតែការជំរុញទឹកចិត្តគឺវាមិនគ្រប់គ្រាន់ទេចំណុចបន្ទាប់គឺយើងត្រូវការវិធីសាស្ត្របាទគឺមានវិធីសាស្ត្រហើយវិធីសាស្ត្រក៏មានលំដាប់លំដោយទៀតអញ្ចឹងអ្នកជីដំរីឲ្យគាត់ទៅមុខជួនកាលគាត់មិនទៅមុខទេអញ្ចឹងវិធីសាស្ត្រដឹកមុខដំរីគឺមានតែមួយទេគឺធ្វើយ៉ាងម៉េចឲ្យដំរីនឹងមានអារម្មណ៍បាទធ្វើម៉េចឲ្យគាត់មានអារម្មណ៍បាទអ្នកខ្លះគាត់ដឹងទាំងអស់គាត់ដឹងថាខ្ញុំធ្វើអញ្ចឹងមិនត្រឹមត្រូវទេបាទខ្ញុំដេកយប់ដាច់យប់ខ្ញុំមិនត្រឹមត្រូវទេខ្ញុំដើរផឹកស៊ីខ្ញុំមិនត្រឹមត្រូវទេខ្ញុំចូលក្លឹបរាល់ថ្ងៃខ្ញុំមិនត្រឹមត្រូវទេខ្ញុំជក់បារីខ្ញុំមិនត្រឹមត្រូវទេប៉ុន្តែនៅតែមិនអាចធ្វើបានអ្វីដែលគាត់ត្រូវរកកលឹះចេញពីក្នុងហ្នឹងគឺធ្វើម៉េចឲ្យកោដៅរបស់គាត់កោដៅក្នុងការអ្វីដែលគាត់ចង់សម្រេចហ្នឹងបង្កើតវាឲ្យជាអារម្មណ៍ឡើងទី1បង្កើតកោដៅទី2ធ្វើឲ្យកោដៅហ្នឹងទៅជាអារម្មណ៍អានេះគឺជាបញ្ហាហើយនេះវិធីសាស្ត្រតែមួយគត់ក្នុងការដឹកមុខដំរីហ្នឹងគឺបង្កើតអារម្មណ៍នឹងចេញមកបង្កើតអារម្មណ៍នឹងចេញមកទើបយើងអាចធ្វើការអនុវត្តឲ្យកែប្រែបានហើយវិធីសាស្ត្រក្នុងការបង្កើតអារម្មណ៍យើងត្រូវធ្វើម៉េចយើងត្រូវបំបែកកោដៅរបស់យើងហ្នឹងគឺជាបំណែកតូចៗហើយវាងាយស្រួលលើកឧទាហរណ៍មួយបាទជួនកាលបើសិនជាយើងឲ្យដំរីហ្នឹងដើរទៅរកចេកមកស្និតណាអញ្ចឹងទៅតាមផ្លូវហ្នឹងយើងបោះចេក1ដើរពី3ឈៀនបោះចេក1អញ្ចឹងទៀតបើពី3ឈៀនបោះចេក2អញ្ចឹងទៀតធ្វើឲ្យកោដៅរបស់គាត់ហ្នឹងឲ្យគាត់ដឹងថាគាត់ផ្លើទៅផ្លើណាហើយគាត់ទទួលបាននៃការលើកទឹកចិត្តហើយបង្កើតអានោះវាជាអារម្មណ៍ចង់ផ្លើចង់ធ្វើចង់សម្រេចវាខ្ញុំលើកឧទាហរណ៍មួយទៀតចំពោះនិយាយចំពោះទូទៅហាងលៀងឡានបាទហាងលៀងឡានគឺមានវិធីសាស្ត្រធ្វើ marketing របស់គេ promotion របស់គេគាត់មានកាតសមាជិកមួយអញ្ចឹងទៅអញ្ចឹងពេលដែលអ្នកទៅញ៉ាំទៅលៀងឡានម្ដងគេគ្រីសឲ្យយើងមួយបាទលៀងឡានគ្រប់10ដងអញ្ចឹងទៅគេឲ្យយើងលៀងឡានម្ដង free ទៅប្រាប់វាថាអូទៅតាន់តិចទៀតទេដល់ហើយទៅតាមផ្លូវហ្នឹងប្រាប់គាត់ថាអឺបើសិនជាដំរីយើងត្រូវរៀបចំជែកដាក់ជែកមកផ្លែពីផ្លែឲ្យគាត់ទៅតាមផ្លូវហ្នឹងទៅហើយនៅតាមផ្លូវអញ្ចឹងទៅគឺដោតនៅអាស្អីគេអាដោតអាក្តារប្រាក់ពី
ពីចម្ងាយថានៅតន្តិចិត្តទេដល់ហើយខំប្រឹងឡើងនៅតន្តិចិត្តទេដល់ហើយត្រូវការលើកទឹកចិត្តខ្លួនឯងបង្កើតវិជ្ជាអារម្មណ៍បាទចំណុចទី3គឺយើងនិយាយអំពីការបង្កើតបរិយាកាសត្រូវចេះបង្កើតបរិយាកាសសម្រួលឲ្យដំរីនឹងគាត់អាចធ្វើដំណើរទៅតាមទិសដៅដែលយើងចង់ឲ្យគាត់ទៅដូចបើនិយាយឲ្យវាសម័យសម័យនេះទៅយើងកាប់ឆ្កាតាមផ្លូវនឹងណាយើងឲ្យលើកទឹកចិត្តគាត់និយាយរួមទៅគឺយើងចង់បង្កើតបរិយាកាសមួយឲ្យរឿងដែលគាត់គួរធ្វើកាន់តែងាយស្រួលរឿងដែលគាត់មិនគួរធ្វើកាន់តែពិបាកបាទអញ្ចឹងដូចជានៅក្នុងSupermarket អញ្ចឹងតំណែងណាដែលគាត់លក់ដាច់ដែលគាត់លក់ចំណេញច្រើនគាត់ដាក់នៅចិត្តដៃយើងឲ្យងាយនឹងទិញឲ្យយើងងាយនឹងទិញតំណែងណាដែលលក់មិនសូវដាច់ទេគាត់ដាក់ទៅអត់សូវចំណេញទេឬក៏មិនងាយសូវលក់ទេគាត់ដាក់នៅឆ្ងាយអញ្ចឹងទៅអីវ៉ាន់ដែលគាត់លក់សម្រាប់ក្មេងៗគាត់ដាក់នៅទាបសម្រាប់ងាយនឹងក្មេងៗទាម៉ែឲ្យទិញអញ្ចឹងទៅបាទអានេះគឺជាយុទ្ធសាស្ត្រមួយខ្ញុំនឹងលើកសភៅមួយទៀតដែលមានចំណងជើងថា detail បាទដែលមានចំណងថា detail គាត់និយាយអំពីតើយើងត្រូវset យើងត្រូវ design នៅការងារ business របស់យើងយ៉ាងម៉េចលំអិតយ៉ាងណាលំអិតដល់ថ្នាក់ណាទៅដើម្បីអា detail ទាំងអស់ហ្នឹងវាអាចជាជំនួយដល់អតិថិជនវាអាចជាជំនួយដល់អ្នកប្រើប្រាស់ហ្នឹងគាត់ប្រើប្រាស់នៅផលិតផលនៅសេវាកម្មរបស់យើងអាហ្នឹងវាក្រោយចាំខ្ញុំសង្ខេបសភៅមួយក្បាលហ្នឹងនៅឧទាហរណ៍2-3ទៀតតាក់ទងជាមួយនឹងការបង្កើតបរិយាកាសហ្នឹងដូចជានៅក្រុមហ៊ុនខ្លះគាត់អត់មាននេះទេគាត់អត់ចំពោះបុគ្គលិកពីមុនក្រុមហ៊ុននៅក្នុងបុគ្គលិកគាត់ចាយជាបន្ទប់បន្ទប់មិនតែក្រោយមកឥឡូវនេះគេកាត់បន្ទប់ចោលអស់ហើយវាជាលក្ខណៈ co-working space វិញមានថាអាចឃើញមើលមុខគ្នាទៅវិញទៅមកទៅវាបង្កើតបរិយាកាសស្និទ្ធស្នាលរវាងបុគ្គលិកវិញអញ្ចឹងធ្វើឲ្យបរិយាកាសហ្នឹងកាន់តែមានភាពសុខស្រួលហើយធ្វើឲ្យក្រុមហ៊ុនហ្នឹងក៏កាន់តែយ៉ាស្និទ្ធស្នាលហើយនឹងមានដំណើរការកាន់តែល្អដែរហើយដូចជាទូ ATM ខ្លះដើម្បីបង្ការកុំឲ្យអ្នកប្រើប្រាស់នឹងគាត់ភ្លេចកាតទាំងក្នុងទូ ATM គាត់ set ឲ្យដកកាតសិនមិនដកលុយបានបាទឥឡូវដូចកាតដូចធនាគារ ABA គេធ្វើអញ្ចឹងធនាគារដែលល្បីល្បីលើពិភពលោកអីគេធ្វើអញ្ចឹងពីមុនអត់ទេពីមុនដកលុយឲ្យបន្តកាតអ្នកខ្លះក៏ដកលុយឲ្យភ្លេចកាតដើរទៅបាត់បាទអញ្ចឹងដើម្បីបង្ការអាហ្នឹងគេ set ឲ្យយើងដកកាតជាមុនសិនបើអាចដកលុយបានអានេះគឺជាអ្វីដែល detail នៅក្នុងហ្នឹងហើយសុភ័យក្រោយខ្ញុំនឹងនិយាយអំពី detail នេះអរគុណអ្នកនរទាំងអស់គ្នា